សួស្តីអតិថិជនរបស់ Kimsrun Premium Auto ទាំងអស់គ្នាសម្រាប់ថ្ងៃនេះដែរខ្ញុំចង់បង្ហាញនៅរថយន្តស៊េរីថ្មីឆ្នាំ2020អញ្ចឹងកុំឲ្យអ្នកទាំងអស់គ្នារងចាំយូរសូមចេញទៅមើលជាមួយនឹងខ្ញុំទាំងអស់គ្នាសម្រាប់មួយនេះដែរគឺជាប្រភេទFord Explorer ស៊េរីឆ្នាំ2020សម្រាប់ model មួយនេះដែរគឺជាប្រភេទ Rover Discovery ឆ្នាំ2020ដូចគ្នាហើយសម្រាប់មួយនេះដែរគឺជាស៊េរីថ្មីរបស់រថយន្ត Pick Up Jeep Cadillac Editor ស៊េរីឆ្នាំ2020ដូចគ្នាសម្រាប់មួយនេះដែរគឺជាប្រភេទ Nissan Petrol រូបរាងថ្មីស៊េរីឆ្នាំ2020សម្រាប់រថយន្តមួយនេះវិញគឺដូចដែលអ្នកទាំងអស់គ្នាបានធ្លាប់ឃើញជាច្រើនមកហើយព្រោះនេះជាប្រភេទ pick up របស់ Ford Raptor M150 ស៊េរីឆ្នាំ2020សម្រាប់មួយនេះវិញក៏ស៊េរីថ្មីឆ្នាំ2020ដូចគ្នាដែរហើយនេះក៏ជាប្រភេទរថយន្ត pick up ដែរប៉ុន្តែនេះជាប្រភេទរបស់ Toyota Tundra ស៊េរីឆ្នាំ2020ដូចគ្នាចំណែកមួយនេះវិញគឺដូចគ្នាដែរគឺ Toyota Tundra ស៊េរីឆ្នាំ2020ដូចគ្នាទាំងអស់ចា៎លោកអ្នកធ្លាប់ដឹងមកហើយថា Kimsrun Premium Auto តែងតែនាំមកនៅរថយន្តស៊េរីទំនើបគ្រប់ model អញ្ចឹងសម្រាប់អតិថិជនរបស់ Kimsrun Premium Auto ទាំងអស់គ្នាប្រសិនជាមានចំណាប់អារម្មណ៍ចំពោះរថយន្តណាមួយលោកអ្នកអាចចូលទៅកាន់ page របស់ Kimsrun Premium Auto ដើម្បីចូលមើលនៅរូបភាពរថយន្តណាមួយដែលលោកអ្នកពេញចិត្តឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុង page ជាចុងក្រោយ Kimsrun Premium Auto សូមអរគុណដល់អតិថិជនទាំងអស់ដែលតែងតែជឿទុកចិត្តចំពោះសេវាកម្មរបស់ Kimsrun ទាំងអស់គ្នា